បែកមួយទៀតហើយអានេះមិនមែនដួលនេះធម្មតាទេបុកផ្ទះបែកចេះហើយនឹងអានេះបែកជាគៀងដោកដោចោលអានេះយើងធ្វើបាញ់ឆ្នាំឲ្យគាត់ឡើងទៅផ្ទះឡើងអត់ផត់មានន័យព្រុសបែកប្រឡោះក្រោមនេះបុកខឿនផ្ទះឡើងចដើទៅអត់ផត់អាយ៉ាវិញម៉ាំងឥឡូវដោក្រុងមួយទៀតហើយក្រុងថ្មីនេះបែកតែខាងលើទេគឺខ្ញុំផ្លុំបែកវាចេញហើយនឹងកៅអៅយើងបាញ់ថ្នាំមកវិញតិចមកអាមុខនោះបែកដែរយើងធ្វើឲ្យតែចុះជុលឡើងវិញមើលស្អាតបានប៉ុណ្ណាវិញអានេះយើងដូរបានណាអានេះខ្ញុំដូរជាយើងមុនមួយដែរនេះវល់ចាតែអានេះវាអត់វល់ទេតែវាបែកចាចាជួសជុលយើងដូរក្របឲ្យវាវិញមកស្អាតដែរនេះក្របយើងដាក់ទៅវិញចាំបងប្អូនត្រូវការចង់ដូរអីបានជាផ្លេចជាងស្កូពីជាម៉ូតូអីផ្សេងផ្សេងក៏មានដែរអាស្រ័យលើបងប្អូនជិះលើម៉ូតូអីចឹងណាបាទ ចេញញញបណ្ដោយស្អាតស្អាតបាទនេះរួចរាល់ណាចូលរកជាគាត់មួយទៀតហើយនឹងបាញ់ថ្នាំចូលឡើងវិញស្អាតដូចដើមវិញណាបងប្អូនចាំបងប្អូនត្រូវការដូរក្របជាងបាញ់ថ្នាំអីតែសំបានណាផ្សេងញញវិញឡើងបែកនេះក៏ឃើញស្នាមអីដែរបិទកាយបរិមួយស្អាតជូនបងប្អូនទៅធានាថាអត់ចូលទឹកអរគុណច្រើនបងប្អូន។